ពូលៀបក៏បានដើរចូលទៅក្បែរពីងទឹងរកមើលពីងណាដែលគ្មានទឹងហើយក៏លើកយកមកឲ្យមីងលាក់មើលយើងមិនដឹងទេឲ្យតែអ្នកណាកតឿកតឿដឹងតែនៅក្មេងហើយរឿងអួតមួយភូមិពូលៀបនិងមីងលាក់ជាគ្រួសារពីរផ្សេងគ្នាហើយពួកគាត់មានកូនប្រសារៀងរៀងខ្លួនខ្ញុំចង់អួតទេកាលនៅពីក្មេងខ្ញុំមានកម្លាំងខ្លាំងណាស់ត្រឹមពីងទឹកអីខ្ញុំលើកប្រយនោះអើយចង់ក្អួតកាលពីនៅកំឡោះក៏អួតឥឡូវក្បាលកញ្ចាស់ទៅហើយនៅតែអួតទៀតអ្នកឯងមិនជឿមែនទេអញ្ចឹងចាំខ្ញុំលើកពីងទឹកឲ្យមើលអើយបោកបានតែក្មេងទេពូលៀបក៏បានដើរចូលទៅក្បែរពីងទឹករកមើលពីងណាដែលគ្មានទឹកហើយក៏លើកយកមកឲ្យមីងលាក់មើលយ៉ាងម៉េចដែរអ្នកអ្នកឯងឃើញទេថាខ្ញុំឥឡូវនេះកំឡុងនៅតែខ្លាំងអូយពីងតូចតែមួយហ្នឹងហើយពីងអត់មានទឹកទៀតអ្នកណាក៏លើករួចដែរស្មានតែអ្នកអាចលើករួចមែនណោកូនប្រសាខ្ញុំណោអាចលើកពីងម្ដងបានទៅពីឯណោហើយខ្ញុំទៅសិនហើយចំថាយើងទៅលើកពីងម្ដងបានមួយចំណែកកូនប្រសាអ្នកលាក់ខ្លាំងជាងយើងទៅទៀតមិនបានទេយើងនឹងឲ្យគេឃើញថាតើគ្រួសាររបស់យើងទាំងពីរតើមួយណាក្រាន់បើជាងនីសាជាកូនស្រីមិញលាក់រីអឈិងឈិងជាកូនស្រីពូលៀមចាំហើយកូនក្មេងទៅមកពីណាហ្នឹងណែឈិងឈិងហើយឯងហៅអ្នកណាគេកូនក្មេងហ្នឹងអូនីសាគឺយើងហៅឯងហ្នឹងហើយអូយខ្ញុំអាយុជាង20ហើយមិនក្មេងទៀតទេយើងមិនដឹងទេឲ្យតែអ្នកណាកតឿកតឿដឹងតែនៅក្មេងហើយអូយយើងកំពស់ប៉ុណ្ណឹងហើយនៅថាយើងទៀបទៀតហើយចុះឯងនឹងកំពស់ហ្នឹងកំពស់ប្រមាណដែរហ្នឹងយើងឯងខ្ពស់ជាងឯងឆ្ងាយណាស់ចំណែកឯងវិញណាប្រហែលជាមួយម៉ាត់ពីដីទេដឹងយីហ៊ានមើលងាយយើងផងយើងទៀបមែនតែយើងទៀបស្អាតវើយចំណែកឈិញឈិញឯងវិញណាខ្ពស់ដូចដើមត្នោតរៀងឲ្យស្គមដូចអត់បាយច្រើនថ្ងៃអញ្ចឹងណែឯងហ៊ានមើលងាយយើងផងហ៎ណែម្ដងម្នាក់តើយីតើអ្នកណាជាអ្នកមើលងាយគេមុនយើងខ្ពស់ងាយស្រួលឆុងយករបស់នេះយករបស់នោះមិនពិបាកទេចំណែកអ្នកខ្លះវិញណាកតឿបើចង់ឆុងយករបស់នេះរបស់នោះវិញណាតើតដាក់កៅអីត្រទៅឆុងដល់យើយយើងទៀបឲ្យស្រួលដើរទៅណាមកណាមិនបាច់ចាំអោនតែអ្នកខ្លះវិញណាពេលដើរចូលផ្ទះគេម្ដងម្ដងណាត្រូវអោនខ្លាច់មុខក្បាលងាត់ផ្ញើទុកសិនចុះថ្ងៃក្រោយយើងនឹងមិនចាញ់ឯងទៀតទេអើដើរមើលក្រុមផងងើយមើលតែលើពេកឲ្យប្រយ័ត្នធ្លាក់កលុកងាត់ទៅវណ្ណរាជាកូនប្រសាពូលៀមចំណែកឌីណាជាកូនប្រសាមិញលាក់ងាប់ហើយមនុស្សប្រុសអីមកធ្វើការងារអញ្ចឹងនោះខូចមនុស្សប្រុសអស់ហើយវាមិនដែលគ្រាន់តែលាងចានលាងឆ្នាំងប៉ុណ្ណឹងសោះអាចធ្វើឲ្យមនុស្សប្រុសខូចដែរការងារហ្នឹងជារបស់មនុស្សស្រីតាមនុស្សប្រុសគេត្រូវតែចាញ់តែខាងក្រៅរកលុយការងារក្នុងផ្ទះមិនថាប្រុសឬក៏ស្រីទេសុទ្ធតែអាចធ្វើបានតែទាំងអស់ហ្នឹងជួយការងារក្នុងផ្ទះក៏ដូចជាជួយសម្រាលការងាររបស់ប្រពន្ធខ្លះដែរអីក៏ល្អម្ល៉េះការងារក្នុងផ្ទះប្រពន្ធរបស់យើងជាអ្នកធ្វើអាទាំងអស់ចំណែកយើងទៅខាងក្រៅទៅរកលុយអេឬក៏ឯងនៅធ្វើការងារផ្ទះហើយទុកឲ្យប្រពន្ធរបស់ឯងចេញទៅក្រៅរកលុយមែនទេហ៎
មិនមែនអញ្ចឹងទេយើងចាញ់ទៅរកលុយរាល់តែថ្ងៃដូចតែឯងដែរតាតែពេលមកដល់ផ្ទះឆ្លៀតពេលជួយការងារប្រពន្ធខ្លះចប់បាត់ហើយចុះប្រពន្ធរបស់ឯងទៅណាមិនមកឲ្យគេធ្វើទៅយើងមកពីរកលុយហត់អស់កម្លាំងត្រូវការសម្រាកត្រូវការដើរលេងយើងទៅរកលុយមិនមែនជាការងារលំបាកអីទេតែគ្នានៅផ្ទះឯនេះវិញទេដែលមានការងាររាប់រយចម្ពោះគ្នាហត់ខ្លាំងណាស់ជួយធ្វើខ្លះដើម្បីឲ្យប្រពន្ធរបស់គ្នាបានសម្រាកផងឯងធ្វើអញ្ចឹងខូចប្រុសគេអស់ហើយរឿងដែលឯងធ្វើថ្ងៃហ្នឹងមិនម៉ាកំប្រាប់គេផ្សេងឲ្យដឹងសោះណាវើយនំខ្មាស់គេដូចជាគ្មានអីត្រូវខ្មាស់គេផងហ្នឹងឯងមិនខ្មាស់តែគ្នានេះខ្មាស់គេណាហើយគ្នាទៅវិញហើយមិនដឹងជាខ្មាស់គេស្អីទេគ្រាន់តែជួយការងារប្រពន្ធខ្លះសោះបែរទៅជាខ្មាស់គេទៅវិញអត់យល់នៅកូនពុកដូចជាទ្រាំបានទេកូនមានរឿងអីទៅពុកគ្រួសារអ្នកលាក់ហ្នឹងណាដូចជាមើលងាយគ្រួសាររបស់យើងខ្លាំងណាស់រាល់ថ្ងៃនេះអូយសំបីតកូនស្រីរបស់គាត់ណាក៏មើលងាយខ្ញុំដែរខ្ញុំទ្រាំមិនបានទេណាពុកពុកអាពុកត្រូវធ្វើអ្វីម្យ៉ាងហើយពុកក៏គិតអញ្ចឹងដែរយើងត្រូវតែធ្វើឲ្យគេដឹងថាតើគ្រួសាររបស់យើងនឹងគេមួយណាក្រាន់បើជាងពូចន្ទធូជាបរិសុទ្ធពោះម៉ៃម្នាក់ដែលប្រពន្ធស្លាប់ចោលហើយគាត់ក៏គ្មានកូនដែរហើយសប្ដងនេះនៅក្នុងភូមិមានតែខ្ញុំទេដែលក្រជាងគេរោគព្រឹកខ្វះល្ងាចរោគល្ងាចខ្វះព្រឹកហើយជីវិតឲ្យជីវិតហើយចុះហេតុអីបានជាខ្ញុំលំបាកយ៉ាងនេះអើយលោកពូមិញហ្នឹងណាខ្ញុំឮលោកពូរអ៊ូម្នាក់ឯងពីរឿងអីហ្នឹងក្មួយឲ្យក្មួយពូចំណាស់នេះទៅហើយកំឡាំងក៏ថមថយប្រពន្ធក៏ស្លាប់ចោលទៅទៀតចំណែកកូនក៏គ្មានមកក្របដែរតែនៅក្នុងផ្ទះរបស់លោកពូមាននៅសល់អង្ករដែរទេក្មួយអើយនៅក្នុងពីអង្ករនៅសល់តែ2កំប៉ុងទេហូបបានមួយថ្ងៃហ្នឹងតែដល់ស្អែកក៏អស់ហើយហើយមិនអីទេពូចាំស្អែកឲ្យខ្ញុំនឹងម៉ែយកអង្ករទៅឲ្យពូខ្លះពូសូមអរគុណហើយណាក្មួយបែរអញ្ចឹងខ្ញុំលាលោកពូសិនហើយណាអឺអឺសុខសប្បាយណាស់ក្មួយឮថាពូចន្ទធូឥឡូវគាត់កំពុងតែខ្វះខាតខ្លាំងណាស់អូនឮថាថ្ងៃស្អែកនេះគ្រូសាររបស់មិញលាក់ក៏ទៅផ្ទះគាត់ដែរបើអញ្ចឹងស្អែកពួកយើងក៏ត្រូវតែមានអីអីយកទៅឲ្យគាត់ដែរកុំឲ្យចាញ់ពួកគេអូនគិតថាយ៉ាងច្រើនគ្រូសារមិញលាក់ឲ្យត្រឹមតែអង្គតែប៉ុណ្ណោះយើងត្រូវតែឲ្យរបស់ទៅពូចន្ទធូច្រើនជាងដើម្បីឲ្យគាត់ដឹងថាមានតែគ្រួសាររបស់យើងតែប៉ុណ្ណោះដែលមានជីវភាពធូរធារជាងគេហើយក៏ចិត្តល្អជាងគេដែរមែនហើយបងចាំមើលថ្ងៃស្អែកដឹងគ្នាហើយលោកពូអាខ្ញុំយកអង្ករ5គីឡូមកឲ្យពូពូអរគុណច្រើនហើយណាក្មួយហើយចុះម្ដាយរបស់ក្មួយគាត់សុខសប្បាយដែរទេក្មួយចាស់ពូគាត់សុខសប្បាយទេអើពូចន្ទធូខ្ញុំមកបានទិញសាច់ជ្រូកមកឲ្យពូណ៎ពូឈិញឈិញគេទិញសាច់ជ្រូកមកឲ្យពូហើយថ្ងៃហ្នឹងពូដឹងតែឆ្ងាញ់មាត់ជាក់ជាមិនខានទេពូអរគុណហើយក្មួយឈិញឈិញដែលបានទិញសាច់ជ្រូកមកផ្ញើពូហើយចុះឯងទិញអីមកឲ្យពូខ្ញុំមានតែទិញអីគឺយកអង្ករផែ5គីឡូយកមកឲ្យគាត់ហ្នឹងគ្រាន់បានដាំបាយហូបអូអើពូចន្ទពូកុំប្រកាន់លិសាអីណាធ្វើម៉េចបើគ្រួសារគ្នាក្រគ្មានអីឲ្យពូទេ
គឺមានតែអង្ករ5គីឡូនឹងហើយមិនដូចជាខ្ញុំទេសត្វតែសាច់ជ្រូកតែម្ដងណែឯនិយាយបែបហ្នឹងចង់មើលងាយខ្ញុំមែនណាគ្រួសារឈិញឈិញឯងណាគ្មានតែមានស្អីជាងគេណាស់ណាទេអូចង់អន់ជាងគ្រួសារខ្ញុំផងហើយបាទគ្រួសារនិសាឯងមិនក្រទេមិនមែនឲ្យអង្ករតែ5គីឡូទេប្រកាសជាឲ្យ2 3បេហើយហើយបាទគ្រួសារឈិញឈិញឯងមានមែននោះមិនមែនទិញសាច់ជ្រូកតែ2 3គីឡូនោះទេប្រកាសជាទិញសាច់ជ្រូកមួយតែមូលមកឲ្យគាត់ហើយអើយបានហើយក្មួយអំណោយរបស់ក្មួយទាំងពីរសុទ្ធតែល្អទាំងអស់ក្មួយនីសាឲ្យអង្គសម្រាប់ពូដាំហូបចំណែកក្មួយឈិងឈិងឲ្យសាច់ជ្រូកមកសម្រាប់ឲ្យពូធ្វើម្ហូបពូខ្ញុំលាសិនហើយព្រោះមិនចង់ឮអ្នកខ្លះគេនិយាយអួតពូខ្ញុំក៏លាទៅផ្ទះវិញដែរព្រោះថ្លង់នឹងមនុស្សខ្លះអើទៅចុះណាក្មួយយ៉ាហេក្មួយទាំងពីរអ្នកនេះកាច់កងគ្នាសម្បើមម្លេះណោះងាប់ហើយអ្នកហើយផ្ទះអ្នកអីក៏តូចម្លេះហេបើប៉ុណ្្នឹងហើយនៅតូចទៀតហើយចុះផ្ទះលបងឯងមានធំជាងខ្ញុំប្រហែលទៅទោះយ៉ាងណាក៏រៀងធំជាងដែរនិយាយថាកូនប្រសាររបស់អ្នកដូចជាមឹះមឹះដល់ហើយគេថាមឹះមឹះកេះឆ្នាំងបាយធ្លុះណាកូនប្រសាររបស់ខ្ញុំធម្មតាទេខ្លាចតែកូនប្រសាររបស់អ្នកទេកុំមកចង់ប្រៀបធៀបកូនប្រសាររបស់អ្នកជាមួយកូនប្រសាររបស់ខ្ញុំឲ្យសោះខុសគ្នាឆ្ងាយណាខុសគ្នាឆ្ងាយមែនតែបើឲ្យខ្ញុំរើសរវាងកូនប្រសាររបស់លោកបងនិងកូនប្រសាររបស់ខ្ញុំខ្ញុំជ្រើសយកកូនប្រសាររបស់ខ្ញុំហើយកូនប្រសាររបស់ខ្ញុំគេប្រកែករកលុយជាងកូនប្រសាររបស់អ្នកអូយអារឿងលុយណាកូនប្រសាររបស់ខ្ញុំក៏មិនអន់ដែរសំខាន់ណាពេលមកដល់ផ្ទះវិញចេះជួយការងារប្រពន្ធទៀតហើយកូនប្រសារបែបនេះអ្នកផ្សេងមិនប្រកាសថាមានសំណាងបានជួបនោះទេខ្ញុំមិនឲ្យចាញ់អ្នកទេចាំមើលពេលខ្ញុំទៅដល់ផ្ទះវិញខ្ញុំនឹងឲ្យកូនប្រសារខ្ញុំធ្វើការងារផ្ទះដែរហើយចាំមើលតើអ្នកណាក្រន់បើជាងសុំអញ្ជើញខ្លាចធ្វើការងារផ្ទះបានតែថ្ងៃដំបូងទេមើលទៅអេដើមត្នោតអ្នកណាគេឈ្មោះដើមត្នោតមានអ្នកណាគេទៀតគឺឯងហ្នឹងហើយយ៉ៃហេតុហើយយើងថាដើមត្នោតផងអីចង់យ៉ាងម៉េចអាកាតឿហើយបើទោះជាយើងកតឿក៏យើងមានប្តីស្អាតដែរវើយប្តីរបស់យើងស្អាតជាងអូយប្តីរបស់យើងស្អាតជាងប្តីរបស់យើងសង្ហាឲ្យប្រកែរកលុយទៀតអូយប្តីរបស់យើងមិនត្រឹមតែសង្ហាមកមុខទេចេះរកលុយហើយថែមទាំងចេះជួយការងារផ្ទះទៀតមិនដូចប្តីអ្នកខ្លះទេមកពីធ្វើការងារភ្លាមរត់ប្រយទៅដើរលេងបាត់ហឹដឹងស្រីស្អីទេគ្រាន់តែការងារផ្ទះសោះក៏ឲ្យប្តីធ្វើដែរយើងវិញណាមិនឲ្យគាត់ធ្វើទេខ្លាចគាត់ហត់ចំណែកប្តីរបស់យើងវិញណាមកពីធ្វើការមកដល់ផ្ទះភ្លាមស្ទុះវឹងទៅជួយការងារប្រពន្ធហើយគាត់និយាយថាអូនណាចូលទៅសម្រាកសិននៅការងារហ្នឹងទុកឲ្យបងធ្វើអូយអៀចង់ក្អួតនិយាយចេញមកអួតតែម្ដងក្មួយឌីណាទៅណាហ្នឹងក្មួយបានពូថ្ងៃហ្នឹងជាថ្ងៃអាទិត្យទំនេរក៏ដើរលេងបន្តិចទៅមើលទៅពូដូចជារៀងក្រាន់បាយជាងមុនពូក្រនបើជាងមុនយ៉ាងម៉េចទៅក្មួយពូក្រនបើជាងមុនដោយសារតែពូខំប្រឹងធ្វើការរកស៊ីដែលកាលពីមុនពូពិបាកចិត្តរឿងប្រពន្ធស្លាប់ពូមិនចង់ធ្វើអ្វីសោះពិតមែនណាស់ក្មួយកាលពីមុនពូពិបាកចិត្តណាស់ហើយពេលនោះពូសឹងតែមិនចង់រស់ទៀតផងតែក្រោយមកទៅពូគិតថាត្រូវតែខំប្រឹងធ្វើការទើបជីវិតវាមិនប្របាកមែនហើយពូមិនម៉ាទេពូរោគប្រពន្ធមួយទៀតទៅណាពូក្រាន់បានជាគ្នាកំដរ
ពូគិតថាអញ្ចឹងដែរហ្នឹងណាបើពូនៅម្នាក់ឯងក៏រៀងអត់សុខដែរហ្នឹងពូអើយបើរកប្រពន្ធរកមើលកមុំកមុំទៅពូពូចំណាស់នេះទៅហើយទៅរកកមុំកមុំស្អីទៀតរកអ្នកមេម៉ាយដូចគ្នាទៅវាល្អជាងមែនហើយពូរកមើលអ្នកណាដែលមានវ័យប្រហាក់ប្រហែលនឹងពូដែរទៅពូកុំទៅជឿដីណាគេមិនចង់ឲ្យពូល្អទេជឿខ្ញុំទៅពូយកប្រពន្ធក្មេងបានល្អប្រពន្ធក្មេងឯណាមកស្រឡាញ់ពូនោះគេក្មេងក៏រកតែក្មេងគ្នាគេនោះទៅចំណែកពូចាស់រកមើលអ្នកចាស់ចាស់ប្រហែលពូហើយនឹងឲ្យពូពូនិយាយត្រូវឯងនេះតាមតែកាច់កងយើងរហូតងប់ហើយទិញស្អីគេហ្នឹងទិញត្រីយកទៅធ្វើម្ហូបអត់លុយទិញសាច់ជ្រូកហូបមែនបើថាខ្វះលុយចាំខ្ញុំឲ្យណែលបងខ្ញុំមិនមែនក្រដល់ថ្នាក់សុំលុយលបងឯងទិញម្ហូបនោះទេគ្រួសាររបស់ខ្ញុំណាចូលចិត្តហូបត្រីមែនមកពីអត់លុយឯណាហីថ្ងៃហ្នឹងខ្ញុំទិញសាច់ជ្រូកយកទៅខអើយហូបសាច់ជ្រូករាល់ថ្ងៃពេកទៅឡើងចង់ធុញទៅហើយអើយខ្ញុំឯនេះណាហូបត្រីរាល់តែថ្ងៃហើយក៏មិនដែលធុញផងធ្វើម៉េចទេបើយើងរកលុយមិនសូវបាននោះទិញតែសាច់ជ្រូកហូបបានហើយទុកឲ្យគេអ្នកមានទិញត្រីហូបទៅខ្ញុំទៅសិនអើយចាប់មែនគ្រួសារនឹងចូលចិត្តទៅអួតគេបើអត់បានអួតមួយថ្ងៃណាសង្ស័យតែបាយមិនឆ្ងាញ់ហើយមើលទៅបងលីណាអូនឆ្ងល់គ្រួសារពលៀបដល់ហើយចូលចិត្តទៅអួតថាគ្រួសាររបស់គាត់នឹងល្អអញ្ចេះល្អអញ្ចោះហើយមកបង្អាប់ថាគ្រួសាររបស់យើងនឹងអន់ជាងគេរហូតហើយអូនឯអូនមកពីគេចំណែនគ្រួសាររបស់យើងនឹងណាម៉ែរាល់ថ្ងៃនឹងក៏ធុញនឹងគ្រួសារនោះដែរអួតនោះអួតខ្លាចតែគេលើសខ្លាចតែគេល្អជាងខ្លួនអ្នកម៉ែខ្ញុំឃើញគ្រួសាររបស់គាត់ណាចាយលុយច្រើនច្រើនណាអឺរឿងនឹងម៉ែក៏ដឹងដែរគេធ្វើបែបនឹងដើម្បីចង់ឲ្យអ្នកភូមិសរសើរថាគ្រួសាររបស់គេនឹងជាគ្រួសារអ្នកមានមានលុយចាយមិនចេះខ្វះអ្នកម៉ែតើពួកគេមិនសំលុយទុកទេអីបើចាយវាយម្លឹងនោះអើគេមិនសំដូចគ្រួសាររបស់យើងនោះទេចាំមើលណាថ្ងៃណាមួយគេនឹងភ្លឺភ្នែកហើយក្មួយឌីណាពូមានប្រពន្ធហើយអបអសាតរណពូហើយចុះប្រពន្ធរបស់ពូតាណាបាត់ហើយអោប្រពន្ធពូគេទៅផ្សារបាត់ហើយអ្នកនិយាយថាគ្រួសាររបស់លបងលៀបចាយវាយខ្លាំងសម្បើម៉ាស់ទិញនេះទិញនោះពង្អួតគេឡើងពេញភូមិគាត់ធ្វើបែបហ្នឹងដើម្បីចង់ឲ្យអ្នកភូមិគេនិយាយថាគ្រួសារគាត់ជាគ្រួសារអ្នកមានគ្រួសាររបស់ពូលៀបនេះចូលចិត្តឲ្យគេសរសើរណាស់ពូបើហ៊ានតែបង្អាប់តែបន្តិចដឹងតែខឹងគេហើយអូអញ្ចឹងទេអីគ្រួសាររបស់គាត់ពូកែចាយចំណែកគ្រួសាររបស់ខ្ញុំពូកែសន្សំបើអញ្ចឹងគ្រួសារដែលមានលុយជាងគេនៅក្នុងភូមិនេះតាមពិតជាគ្រួសាររបស់ក្មួយសោះកុំនិយាយអីពូប្រយ័ត្នតែខាងគ្រួសារនងដឹងគេមិនសប្បាយចិត្តទេបងអើឥឡូវនៅក្នុងភូមិនេះគេសរសើរថាគ្រួសាររបស់យើងណាមានជាងគេមែនហើយអូនឥឡូវគ្រួសាររបស់មិញលាក់ស្ងាត់មាត់ឲ្យជ្រាបមែនហើយបងពុកសប្បាយចិត្តមែនទែនពុកអាចយកឈ្នះគ្រួសារអ្នកលាក់បានហើយគេមិនហ៊ានក្អកជាមួយយើងទៀតទេឲ្យដឹងថាមួកនិងមកុដមួយណាមានតម្លៃជាងមែនហើយពុកអេអ្នកមានទៅណាដែរអ្នកមានមានទៅណាធម្មតាមានលុយចាយមិនអស់ចេះតែដើរលេងទៅអូយហើយចាយរាល់ថ្ងៃនេះមានដែរសំទុកខ្លះទេហ្នឹង
បានសំទុកបានលុយណាចាយមានលុយគឺត្រូវតែចាយបើមិនចាយតែរកមកធ្វើអីចុះបើសិនជាថ្ងៃណាមួយឯងរកលុយអត់បានហើយប្តីរបស់ឯងឈឺតើបានលុយអាណាយកទៅព្យាបាលគាត់ទៅហ៎ឯងនិយាយអញ្ចឹងយើងដូចជាភ្នាក់ខ្លួនប្រាក់តែម្ដងសប្តាហ៍នេះយើងដាក់អួតប្រាប់គេប្រាប់ឯងថាយើងនេះមានលុយបែបនេះបែបនោះអើយតែយើងធ្វើបែបហ្នឹងដូចជាគ្មានបានការអ្វីមកវិញតើសោះអើឯងនិយាយត្រូវហើយរឿងជីវភាពគ្រួសារមិនសំខាន់ថាអ្នកណាមានជាងអ្នកណានោះទេឲ្យតែចេះគ្រប់គ្រាន់ណាគឺបានសុខហើយមែនហើយខ្ញុំនឹងប្តីដើរស៊ីចាយអួតប្រាប់គេជាលទ្ធផលរកមួយខែទល់មួយខែគ្មានសល់អីក្នុងខ្លួនសោះអើឯងមានដឹងទេដែលឯងកំពុងតែឈរនៅទីនេះជារបស់គ្នាណាបានសន្សំលុយដែលប្តីគ្នាធ្វើការបានយកមកទិញណែឥឡូវណាគ្នាទិញដីបាន 4-5 កន្លែងហើយអើយខ្ញុំដឹងខុសហើយមិនគួរណាប្រើជីវិតទៅប្រៀបធៀបនឹងអ្នកដទៃសោះដោយសារតែការចង់ឲ្យគេសរសើរគ្រួសារខ្ញុំណាចំណាយលុយប្តីផ្ដាស់អត់ប្រយោជន៍ណែបើឯងដឹងខ្លួនបែបហ្នឹងជាការល្អហើយចាប់បាត់ហើយពុកអើយគ្រួសារមិញលាក់ស្ងាត់ទិញដីឡើងមកកណោថាម៉េចអ្នកលាក់ហ្នឹងអីជីវភាពរបស់គេអន់ជាងយើងផងហ្នឹងមិននឹងអាចមានលុយទិញដីច្រើនកន្លែងទៅគ្រួសាររបស់យើងចូលចាត់អួតគេតែគ្រួសាររបស់គេធ្វើធម្មតាលុយរកបានមិនសំទុកសំទុកចំណែកយើងគិតទៅពីចាយចាំបាត់ហើយអញ្ចឹងនោះតាំងពីដើមមកពុកខំធ្វើអ្វីគ្រប់យ៉ាងដើម្បីចង់ឈ្នះគេតែឥឡូវបែរជាចាញ់គេទៅវិញមិនមែនតែពុកទេខ្ញុំក៏អញ្ចឹងដែរពេលមុនចូលចិត្តឌឺដងផ្លែផ្កាឲ្យឌីណាថាគេអន់ចេះអន់ចោះដល់តែចុងក្រោយគេមានលុយសល់ទិញដីចំណែកខ្ញុំគ្មានសល់អីសំបីតាំតិចយើងខុសហើយកូនអ្នកម៉ែកូនស្ទើរតែមិនជឿថាដោយសារការចេះនសំទុកដាក់លុយបានត្រឹមត្រូវមិនចាយវាយផ្ដេសផ្ដាំងពិតជាធ្វើឲ្យយើងចម្រុងចម្រើនពិតមែនអើមែនហើយកូនម៉ែចេះតែដាស់តឿនកូនខ្លាចកូនដើរផ្លូវខុសណែកូនមើលតែគ្រួសាររបស់លោកបងលៀបទៅឃើញហើយពូលៀបណាពេលដឹងថាគ្រួសារយើងមានលុយទិញដីបាន 3-4 កន្លែងបែបហ្នឹងគាត់ថាស្ដាយក្រោយដែរដែលដើរផ្លូវខុសខំប្រឹងរកលុយបានច្រើនដែរតែចាយវាយអស់គ្មានសល់ទេតាំងតែពីដើមមកគាត់ចង់លើសម៉ែរហូតបើមានកន្លែងណាអន់ជាងម៉ែគាត់នៅមិនសុខទេអ្នកលាក់អើយពេលនេះខ្ញុំសុំចាញ់អ្នកហើយអ្នកឈ្នះខ្ញុំហើយណាអូយមិនដឹងជាឈ្នះអីផងទេលោកបងគ្រួសាររបស់ខ្ញុំនេះប្រឹងរកមិនមែនចង់ប្រកួតប្រជែងជាមួយនឹងអ្នកណាគេទេអ្នកនិយាយត្រូវហើយការដែលរកប្រាក់បានគ្រប់គ្រាន់សម្រាប់ចិញ្ចឹមជីវិតហើយគឺជារឿងល្អណាស់មិនចាំបាច់ទៅប្រកួតប្រជែងជាមួយអ្នកណាឡើយ